អ្នកគント ्रोल ខឹងជាមួយនឹងសាវីហានដាសនៅក្នុងការប្រកួតរវាងក្រុមបាសេឡូណានិងវ៉ាឡេកាណូក្រុមម្ចាស់ទីះបានផ្លត់ទៀតហើយដោយចាញ់មួយទល់នឹង0នាំឲ្យខកខានការយកបានបីពិន្ទុតាមថាក្រុមនេះមានបំសមតើទទួលបានពិន្ទុនាំមកក្រុមលេខ3និងលេខ4ដាច់យ៉ាងងាយស្រួលតែបែបជាចាញ់ជាប់ជាប់ប្រកួតគ្នាគឺក្រិតត្រាំជុំទី33ពួកគេមាន63ពិន្ទុស្មើនឹងក្រុមសាវីឡានឹងចាញ់ក្រុមរៀលម៉ាដ្រីតរហូតដល់ទៅ15ពិន្ទុអេណោយ៉ាងនេះក៏ដោយនៅក្នុងការប្រកួតនេះក្រៅ ចេះដឹងនាំកីឡាករមិនចេះបត់បែនទាល់តែសពលគឺប្រើប្រាស់កីឡាករ Foran Torres ឥតសំចាយដោយអតីតកីឡាករក្រុម Manchester City គូតែទទួលបានពេលវេលាសម្រាប់មួយប្រកួតជាការពេលនេះកីឡាករសញ្ជាតិអេស្ប៉ាញចាប់តាំងពីប្រទេសទៅចូលរួមការ២ K Macron Gate បានក្លាយជាចំណែកក្នុងក្របខ័ណ្ឌប្រកួតទាំងអ។ដោយមកទល់ចុងខែ মেसान េគេបានបង្រាញ់ខ្លួនរហូតដល់ទៅ20ប្រកួតរកបាន7គ្រាប់អាស៊ី6លើកមកទេពីសំណាក់អ្នកគមត្រូមួយបានសរសេរក្រៃខើញ Lineup របស់ Barcelona ថាសាវីអាចចេះបត់បែននោះទេ Foran Torres តើពេលណាទៅគេបានសម្រាប់ តើមតិមួយផ្សេងទៀតក៏បាននិយាយថាខ្ញុំចង់ឲ្យ ಫրան តូរេសសម្រាប់ហើយនៅដំបន្ទន់បម្រើគួរតែដាក់ពួកអេកជីជីងកាវីរីឯមតិមួយផ្សេងទៀតតើសាវីដឹកនាំកីឡាកររបៀបយ៉ាងម៉េចនេះត្រឹមតែគេម្នាក់ឲ្យលេងគ្រប់ការប្រកួតដោយរបៀបណាគួរបញ្ជាក់ផងថាជុំបន្តបាសេឡូណានឹងត្រូវប៉ះជាមួយក្រុមម៉ាឡូកាហើយក៏ជាពេលវេលាដែលរៀលម៉ាត្រីតអាចនឹងលើកពានវ៉ុនឡាលីហ្កាផងដែរស្របពេលដែលពួកគេត្រូវការត្រឹមតែមួយបន្ទុកទៀតតែប៉ុណ្ណោះ PSG ត្រៀមចេះលุยដើម្បីបណ្ដាញលោក Pochettino ក្នុងក្រុមកាងីចោលទាំងអស់ក្លឹបនេះមានរបស់បារាំង PSG គ្រងនឹងបណ្ដាញលោក Pochettino ចេញពីដំណែងមិនដល់24ម៉ោងបន្ទាប់ពីក្រុមបានឈ្នះពានរង្វាន់លីកអង PSG បានគ្រងដំណែងជើងអេតលីកក្រោយប្រកួតស្មើគ្នា1ទល់នឹង1ជាមួយនឹងក្រុមឡុងកាល់ពីចុងសប្ដាហ៍កន្លងទៅតបតែបាននាំមុខឆ្ងាយនៅក្នុងការប្រកួតប្រចាំពានរង្វាន់លីកក៏ប៉ុន្តែ Pochettino និងកីឡាកររបស់លោកបានស្ថិតក្រោមសម្ពាធក្រំសំពីអ្នកគ្រប់គ្រងចាប់តាំងពីធ្លាក់ចេញពីពានរង្វាន់ UEFA Champions League នៅក្នុងវគ្គ ពីរីសរៀលម៉ាត្រីតអតីតអ្នកចាត់ការទូទៅរបស់ក្រុមស្ប៉ាធ្លាប់ត្រូវបានគេមើលឃើញថាអាចគជាបេក្ខភាពខ្ល้ายជាអ្នកចាត់ការទូទៅថ្មីរបស់ក្រុមមេនយូក៏ប៉ុន្តែការពីរប៉ុន្មានសប្តាហ៍កន្លងទៅក្រុមបៃសាយក៏បានប្រកាសតែងតាំងលោកអេរីថេនហាកគឺជាអ្នកចាត់ការទូទៅថ្មីរបស់ខ្លួនជំនួសកន្លែងរបស់រ៉ារ៉េនីការមកដល់របស់ថេនហាកនៅទឹកដីអ៊ុលត្រាហ្វតបានធ្វើឲ្យលោកភូជទីណូគ្រងនឹងខ្ល้ายជាអ្នកចាត់ការទូទៅទំនេគ្មានក្លឹបដឹកនាំដោយ PSG ពេលនេះគឺកំពុងគ្រងចរចាបញ្ចប់ក ontract របស់លោក តតទៅទៀតនោះទេគណៈដែលក្លាប់ក៏មិនចង់បន្តឲ្យគ្រូបងវឹកសញ្ជេតអាសង្ទីនដឹកនាំក្លាប់តទៅទៀតដែរមានការបញ្ជាក់ថា PSG នឹងត្រូវចំណាយលុយរហូតដល់ទៅ12.6លានផុនដើម្បីបណ្តែងលោក Pochettino នឹងក្រុមការងាររបស់គ្រូបងវឹកក្រុមនេះដែលនៅសេសសល់កង់ត្រារហូតដល់ទៅ1ឆ្នាំទៀតសារព័ត៌មានបារាំងបានចុះផ្សាយថាអ្នកຈັດការទូទៅរបស់ក្រុម Spurs គឺលោក Antonino Conte នឹងផ្លាស់ប្តូរមកកាន់ក្រុម PSG ជាមួយនឹងកង់ត្រារយៈពេល2ឆ្នាំ រៀលម៉ាត្រីតនឹងលើកពេលនៅក្នុងសប្តាហ៍ក្រោយអធិរាជសរៀលម៉ាត្រីតអាចនឹងខ្លាជាម្ចាស់ជើងឯកនៃក្របខ័ណ្ឌ La Liga របស់អេស្ប៉ាញនៅក្នុងសប្តាហ៍ក្រោយបើទៅបិជានៅសលច្រានប្រកួតទៀតក៏ដោយក្រុមឈរនៅលំដាប់ទី2បាសេឡូណាបានប្រកួតចាញ់ក្រុមវ៉ាឡេកាណូក្នុងលទ្ធផល1-0នៅក្នុងទឹកក្រួនឯងហើយនៅនេះក្រុមរបស់លោកសាវីហានណដាស់មាន15ពិន្ទុតាមពីក្រោយក្រុមកម្ពុលដារងរៀលម៉ាត្រីតជាមួយនឹងចំនួនប្រកួតស្មើគ្នាទន្ទឹមនឹងនេះផងដែរនៅសលតាមតែប្រកួតលីកចំនួន ម៉ា дри តអាចឈ្នះពានរង្វាន់ឡាលីហ្កានៅក្នុងការប្រកួតបន្ទាប់ជាមួយក្រុមអេសប៉ាញ៉ុលសំបីតែពួកគេប្រកួតត្រឹមស្មើដោយទទួលបានមួយពិន្ទុក៏ដោយក៏គ្រប់គ្រាន់សម្រាប់ក្រុមរបស់លូកាឡូអែនសេឡេទីដើម្បីខ្លះជាជើងឯកនៃក្របខ័ណ្ឌឡាលីហ្កាហើយប្រសិនបើរៀលម៉ា дри តអាចឈ្នះជើងឯកនៃក្នុងក្របខ័ណ្ឌឡាលីហ្កាក្នុងរដូវកាលនេះនោះនឹងខ្លះជាការឈ្នះពានរង្វាន់លីកកម្ពុជារបស់អេសប៉ាញលេខទី35ក្នុងប្រវត្តិសាស្ត្ររបស់ពួកគេខណៈដែលការឈ្នះចង្វាក់របស់រៀលម៉ា дри ត Zavi មិនធ្វើឲ្យបាស្អេឡូណាខ្លះជា Manchester United ទី2នោះទេ Zavi Hernandez បាននិយាយថាលោកនឹងមិនបណ្តោយឲ្យក្រុមបាស្អេឡូណាខ្លះជា Manchester United ទី2នោះទេល្ាយអំពីក្រុមបាស្អេឡូណាដែលស៊ូត្រាំតំណែងរដូវកាលដែលគ្មានពានរង្វាន់ Zavi Hernandez បានលើកឡើងថាវាជាការពិតរបស់យើងនេះគឺជាយុគសម័យក្រោយលីអានែលមេស៊ីយើងត្រូវតែអត់ធ្មត់ខ្ញុំរំភើបណាស់នៅក្នុងការឈ្នះពានក៏ប៉ុន្តែយើងត្រូវតែពង្រឹងយើងត្រូវតែមានមោទនភាពប្រកបនិយមយើងស្ថិតនៅក្នុងឆ្នាំដំងនៃយុគសម័យក្រោយមេស៊ីហើយយើង ត្រូវតែអត់ធ្មត់ក៏បានបន្តទៀតថាយើងបានខំប្រឹងក្រុមដ៏អស្ចារ្យជាច្រើនដូចជា Manchester United វាគឺជាការលំបាកសម្រាប់ពួកគេនៅក្នុងការត្រឡប់មកវិញដើម្បីមានសិទ្ធិសម្រាប់ការប្រកួតក្របខ័ណ្ឌ Champions League បាសានិងមិនអនុញ្ញាតឲ្យអញ្ចឹងនោះទេយើងត្រូវតែតស៊ូដើម្បីយកពានយើងចង់ឈ្នះការប្រកួតដោយ Manchester United ផងដែរ Barcelona ក៏សុិតទ្រាំទៅនឹងការចាប់ផ្ដើមដោះលំបាកនៅក្នុងរដូវកាលនេះពួកគេក៏បានបណ្តុយឲ្យលោក Ronaldo កូមែននៅពាកកណ្ដាលផ្លូវនៃយុទ្ធនាការនេះដោយដែលក្រុមបីសាច់ក្រុមបានធ្វើជាមួយនឹងលោក Ole Gunnar Solskjaer ទោះបីជាយ៉ាងណាក៏ដោយសារ អាចជួយក្រុមបាស្អេឡូណាបានយ៉ាងហោចណាស់គឺគ្របគ្រងកំពូលតារាងលេខ2នៅក្នុងក្របខ័ណ្ឌឡាលីហ្ការខណៈដែលរ៉ាស់រ៉ានីនេះគឺបានបរាជ័យនៅក្នុងការជួយក្រុម Manchester United ទៅទួលបានកៅអី Champions League នៅក្នុងរដូវកាលក្រោយ មូលហេតុដែលចម្រាញ់ឲ្យលេវ៉ង់ដេសគីចង់ចាកចេញពីក្រុមបាយ៉ុនមេណេជខ្សែប្រយុទ្ធរូបប៊ឺតលេវ៉ង់ដេសគីបានសល់កិច្ចសន្យាជាមួយនឹងក្រុមបាយ៉ុនមេណេជរហូតដល់ឆ្នាំ2023ក៏ប៉ុន្តែមានការចរចាដេញដាល់ចេញច្រានអំពីអនាគតរបស់កីឡាករឆ្នាំរូបនេះខ្សែប្រយុទ្ធសញ្ជាតិបូលូនអាចនឹងចាកចេញពីក្រុមយករបស់អាលម៉ង់នៅក្នុងទីផ្សារដ៏ដូកីឡាករនេះរដូវកដាខាងមុខនេះហើយក្លឹបមួយចំនួននៅក្នុងចំណោមក្លឹបដែលចាប់អារម្មណ៍កីឡាកររូបនេះគឺបាសេឡូណាប្រធានក្លឹបលោកចេអានឡាផតាត្រូវបានអ្នកគ្រប់គ្រ គឺមានឱកាសច្រើនដើម្បីយកបានកីឡាករឆ្នាំរូបនេះហើយយើងទៅតាមប្រភពសារព័ត៌មានឬអេរីកេបានចុះផ្សាយថាមានមូលហេតុមួយចំនួនដែលជំរុញឲ្យលេវ៉ាន់ដេសគីចង់ចែកផ្លៃជាមួយនឹងក្រុមបាយុនមនិចដោយសារគេហាក់បីដូចជាមានអារម្មណ៍អសប្បាយល្អនៅទីណូបាយុនមនិចមិនយកស្របតាមសម្ណើបានតរកង់ត្រាពីឆ្នាំសម្រាប់លេវ៉ាន់ដេសគីជាមួយនឹងការសំដំដំណើរប្រាក់ខែនោះទេដោយពួកគេបានបដិកង់ត្រាថ្មីត្រឹមតែមួយរដូវកាលនឹងបានដល់ជួរនៅប្រាក់ខែដដែលប្រភពដដែលនោះក៏បានឲ្យដឹងថាការជួបពិភាក្សា ខ្សែបញ្ហាដែលកើតមានឡើងលើពីនេះទៅទៀតលឺអេរីកេក៏បានគូបញ្ជាក់ផងដែលថាលេវ៉ាន់ដូស្គីគឺមិនមានអារម្មណ៍ងៃស្រួលនោះទេជាមួយនឹងប្រព័ន្ធលេងរបស់គ្រូបង្វឹកថ្មីលោកណែលកាសម៉ែនហើយមកទោះបីជាបញ្ញនមេនិចក្រុងជើងឯកបាឌីស្លីហ្ការរបស់អាលម៉ង់គេគឺជាកីឡាករដែលរកគ្រាប់បាល់ច្រើនបំផុតក៏ប៉ុន្តែកីឡាករសញ្ជាតិប៉ូឡូនរូបនេះបានគេថារបៀបលេងរបស់លោកណែលកាសម៉ែនធ្វើឲ្យគេគឺមិនសូវជាបានចូលរួមចំណែកច្រើននៅក្នុងការប្រកួត ជាងចាស់ទួតទីថាမាណេនឹងឈ្នះពានកីឡាករល្អប្រចាំក្របខ័ណ្ឌ프리미어លីករដូវកាលនេះជាងចាស់លោកមីខារីឆាដបានដាក់ឈ្មោះកីឡាកររបស់ក្រុម Liverpool គឺជាជម្រើសទី1របស់លោកសម្រាប់ការឈ្នះពានរង្វាន់ PFA Player of the Year ដោយនាំមុខទៅលើមិត្តរួមក្រុមរបស់គេគឺមូហាម៉េតសាឡាទៀតផងជាក់ស្តែងម្នាក់ដែលរីឆាដសំដៅលើនោះគឺ Sadio Mane ខណៈគេរួមជាមួយនឹងសាឡានៅតែបន្តបញ្ហាភារកិច្ចដែលត្រូវជាខ្លាំងសម្រាប់ក្រុមហងក្រុម Liverpool នៅក្នុងរដូវកាលនេះដែលបានជួយក្រុមឈ្នះ១១លើកនៅក្នុងចំណោម១២ប្រកួតចុងក្រោយនៅក្នុងក្របខ័ណ្ឌ프리미어លីកហើយ ពងដេញតាមក្រុមកម្ពុជាដារាង Manchester City ត្រឹមតែមួយពិន្ទុតែបណោគួរអេដឹងផនថាកីឡាករសញ្ជាតិអេស៊ីបបានរីករាយជាមួយនឹងរដូវកាលដ៏អស្ចារ្យរបស់គេមួយផ្សេងទៀតហើយកម្ពុជាស្ថិតនៅលើផ្លូវដើម្បីឈានទៅដល់ការឈ្នះពានរង្វាន់កីឡាករល្អបំផុតប្រចាំរដូវកាលនៅទីនេះជាមួយនឹងការរកគ្របបាល់បានរហូតដល់ទៅ30គ្រាប់នៅក្នុងឆ្នាំនេះជាមួយនឹងការរកគ្របបាល់បញ្ចូលទី30គ្រាប់សម្រាប់គេក៏ប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយជាមួយនឹងការឈ្នះពាន Africa Cup of Nations និងបាននាំយកក្រុមចម្រេចជាតិរបស់គេឡើងទៅការប្រតិ ប្រតិកតារីឆាតជាជាថាម៉ាណេនឹងខ្លាំងជាកីឡាករដ៏ស័ក្តិសមបំផុតដូចជាពានរង្វាន់បកគលមួយណេលើពីនេះទៅទៀតរីឆាតក៏បានថ្លែងប្រាប់ទៅកាន់ដេលីម៉ែលថាខ្ញុំបានចែកចាញ់ពីកីឡាឋានបន្ទាប់ពីការប្រកួត FA Cup វគ្គកណ្ដាលប្លែកប្រត់ចំជាមួយនឹងគណនីរបស់ខ្ញុំថាប្រសិនបើខ្ញុំបោះឆ្នោតជ្រើសរើសអ្នកឈ្នះពានរង្វាន់ PFA ឬ Player of the Year នោះខ្ញុំនឹងបោះអោយម៉ាណេខ្ញុំមិនដឹងថាហេតុអ្វីគណនីនេះបានកើតឡើងភ្លាមភ្លាមនោះទេក៏ប៉ុន្តែអ្នកអាចមើលដឹងថាតើម៉ាណេ Gabriel Jesus ចង់ទៅចូលរួមជាមួយក្រុម Barcelona ជាង Arsenal ខ្សែប្រយុទ្ធ Gabriel Jesus របស់ក្រុម Manchester City ត្រូវបានគេរាយការណ៍ថាចង់ផ្លាស់ទៅចូលរួមក្លឹបធំនៅប្រទេសអេស្ប៉ាញជាងក្រុមកម្ពឹងធំ Arsenal នេះរដូវកដៅខាងមុខនេះជាក់ស្ដែងបើទោះបីជាអាចរកបាន4គ្រាប់និងអាស៊ី1គ្រាប់បន្ថែមនៅក្នុងជ័យជំនះ5ទល់នឹង1នៅក្នុងក្របខ័ណ្ឌ Premier League ទៅលើក្រុម Watford ក៏ដោយ Jesus ត្រូវបានគេរំពឹងថានឹងអាចដើរចេញពីក្រុម Manchester City ដោយសារតែមិនទទួលបានឱកាសលេងទៀងទាត់ហើយយ៉ាងណាមិញក្រុមកម្ពឹងធំ Arsenal ត្រូវបានគេគិតថាបានបង្ហាញកាយ បានជែកខ្លាំងទៅលើកីឡាករវ័យ25ឆ្នាំសញ្ជាតិប្រេស៊ីលរូបនេះចំពេលដែលក្រុមបាសេឡូណានិងជូវិនទុសកហាក់បីដូចជាចង់បានកាប្រ៊ែលជេស៊ុសទៅចូលរួមក្រុមរបស់ពួកគេផងដែរក៏ប៉ុន្តែយោងតាមកាសែតដូចសានថ្មីថ្មីនេះបានអះអាងថាកាប្រ៊ែលជេស៊ុសនឹងពេញចិត្តនៅក្នុងការទៅទៅចូលរួមជាមួយនឹងម្ចាស់ទឹកដីខេមណូបើទោះបីជាមានការបើកចំហពីមុនថាចង់ចូលរួមជាមួយនឹងក្រុមកំភ្លើងធំអាសេណាល់ក៏ដោយគួរបញ្ជាក់ផងដែរថារហូតមកទល់ពេលនេះជេស៊ុសរកបាន93គ្រ អ្នកគូ Manchester City បករួមជាមួយនឹងការរួមចំណែក16គ្រាប់ពីការលេង24ប្រកួតនៅក្នុងក្របខ័ណ្ឌ Premier League នេះរដូវកាលនេះផងដែរ។ កងតេយ្យបានហបកក្តីស្រមៃចង់ទៅដឹកនាំក្រុមប៉ារីសយោងតាមប្រប័យការចង់ក្រោយមួយបានបញ្ជាក់ថាគ្រូបង្វឹកលោកអានតូនីញ៉ូកងតេយ្យហាក់មានក្តីស្រមៃធំនៅក្នុងការផ្ទេតទៅកាន់ក្លឹបយក្សនៃប្រទីបារាំង PSG នៅក្នុងរដូវកាលមុខនេះបទទោះបីជាលោកទៅទៅបានមកដល់ក្រុមស្ពឺមិនទាន់បានមួយឆ្នាំក៏ដោយជាស្ដែងគ្រូបង្វឹកសញ្ជាតិអ៊ីតាលីរូបនេះបានចូលមកកាន់ដំណើរជាគ្រូបង្វឹករបស់ស្ពឺកាលពីខែវិច្ឆិកាឆ្នាំមុនហើយកំពុងតែដឹកនាំក្លឹបអង់គ្លេសមួយនៃឈ្មោះទៅកាន់ការដណ្ដើមយកកៅអីលេងនៅក្នុងក្លឹបកាន់ឆ ampions league នៅក្នុងរដូវកាលក្រោយគួរឲ្យដឹងផងថាកងតេយ្យ បានចុះក ontract រយៈពេល18ខែជាមួយនឹងក្រុម ஸ்ப ាបន្ទាប់ពីបានសម្រេចចិត្តចែកចេញពីក្រុម Inter Milan កាលពីរដូវក្តៅកន្លងទៅក្រោយពីបានដឹកនាំក្លឹបនៅក្នុងប្រទេស Italy មួយនេះឈ្នះពានរង្វាន់ Scudetto Serie A ដោយឡែកក្លឹប PSG នៅក្នុងពេលកន្លងមកក៏ត្រូវបានគេយល់ថាកំពុងពិចារណាបណ្តេញលោក Pochettino ចេញពីដំណើរនៃចុងរដូវកាលនេះបន្ទាប់ពីបានបរាជ័យនៅក្នុងការប្រជែងពានរង្វាន់ UCL សម្រាប់រដូវកាលមួយផ្សេងទៀតហើយមិនតែប៉ុណ្ណោះប្រសិនបើគ្រូបង្កវឹកសង្ជាតិអាចស្ងៀតទីនរូបនេះត្រូវបានចាស់ចេញនៅក្លឹបយកបារាំងក៏បានត្រៀមខ្លួនរួចជាស្រ ក្នុងការតែងតាំងអ្នកຈັດការទីតីថ្មីដោយបងយងតាមរបាយការណ៍ពីលោកប៉ារីសៀនបានអះអាងថាគ្រូបង្វឹកលោកកង់តេកហាក់បីដូចជាកំពុងបង្រៀនក្តីស្រមៃរបស់ខ្លួននៅក្នុងការចាប់យកអាជីពថ្មីនៅឯទឹកដី Paris De France ដោយគាត់ថែមទាំងបានបញ្ជាក់ទៀតថាចង់ទទួលបានការប្រកួតប្រជែងថ្មីក្រៅទន្លបបានឈ្នះពានរង្វាន់លីកកំពូលជាមួយនឹងក្រុម Juventus និង Chelsea រួចមកហើយនៅ លោក Klopp នឹងដឹកនីឲ្យរីជីរៀងរហូត Klopp đã ដឹកนําដោយលោក Jurgen Klopp បានបន្តយកជ័យជម្នះបាន3ពិន្ទុក្នុងជុំទី33ដោយយកឈ្នះទៅលើក្រុម Everton 2ទល់នឹង0ដូចនោះគេមានកម្រិតពិន្ទុបើធៀបទៅនឹងក្រុមជើងជូលកំពូលតារាង Manchester City គឺបន្តមានមួយពិន្ទុដដែលពីរគ្រាប់នេះគឺសម្រាប់ដោយកីឡាករ Andrew Robertson និង Origi <laughs> យ៉ាងណាបើនិយាយអំពីចំណែកចូលរួមគឺកីឡាករសញ្ជាតិ Belge Origi ហាក់ធ្វើបានល្អជាខ្លាំងជាងគេរហូតដល់ថ្នាក់សម្បិតទៅលោកចូហ្គែនក្លឹបក៏បានដាក់រหัสស្នាមឲ្យគេថាគឺជាវីរៈបុរសនៅក្រៅទីលានផងដែរខ្សែប្រយុទ្ធអាចនឹងជាចែងនៅក្រោយបញ្ចប់ព្រឹត្តិការណ៍នេះគឺជាអ្នកអាស៊ីគ្របទីមួយក៏ជាអ្នករុកក្របាល់ទីពីរឲ្យក្រុមផងដែរថ្លែងប្រាប់តក្ក័ង Sky Sport ចូហ្គែនក្លឹបបាននិយាយថាយើងនឹងមិនអាចរកបានកីឡាករណាផ្សេងទៀតនោះទេបើគេជាចែងហើយនឹងនឹកនេះគេជាងណោណាណោណាទាំងអស់នេះគេនឹងធ្វើជួយផ្ទៀងបង្កើតភាពជោគជ័យនៅខាងឡានដែលគេតតល់អូរីជីគឺជាខ្សែប្រយុទ្ធលំដាប់ពិភពលោកឯគឺជាវីរៈបុរសដែលនៅ បានតរៀងរហូតទៅហើយគេក៏តែងតែនៅជាមួយនឹងយើងគ្រប់ពេលវេលាគ្រប់ពេលដែលយើងត្រូវការគេ